ចង់អាឡេចង់រៃចាក់អត់ថ្ងៃចេញយប់ណាអាឡេចង់រៃចាក់ពោះបេចេញពោះសេរចប់ហើយបាយអរគុណច្រើនបាទអរគុណអរគុណឆេឆេឆេបាទសូមផ្ញើជូនម៉ែខ្ញុំផងតាមថ្ងៃ 40000 ហត់ពីកតុយលេខណែឯក្រឡេខអាមើលអ្នកទៅជុលមន់ឯអ្នកខ្លះចាច់អស់រមើនពន់ឯអ្នកខ្លះចាច់អស់រមើនពន់ឬតែជុលមន់អស់ហឡានឯម៉ូតូអស់ហឡានឯម៉ូតូមន់ក្រុងស៊ីវិលាថ្មីហេអស់ហឡូយ៉ាលូអាកលអីលូមន់ស្រែលូតែអាមេគូហេមន់ស្រែលូតែមេគូសេចហូសេចហូគេយកម៉ូតូបាត់គេយកម៉ូតូបាត់ម្យ៉ាងម្នាក់ ញ៉ៃពីរឿងហើយញ៉ាំទៅជុលមន់វិញប្រកាសឡើងតាទំពេញខ្នៃពងខ្នៃដែកទៅដល់ផឹកកាហ្វេឬសូមកជែកអានឹងមិនគួរចលៃចុះមកជុលឆ្នាំបងបើលេងខ្នៃពងមុខគេចាក់ខាងអាជួយបើលេងស៊ីលុយគេចាក់ខាងអាឆេះមន់កាត់ម៉ាឡេប៊ូសេវាដល់អានឹងឆ្នាំ 5 លៀនហ្នឹងឯងមុនហ៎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 ហ